បងបងអ្នកគ្នារថយន្តស្តុកថ្មីគឺយើងមានចូលឃ្លាំងទៀតដែរបងបងចាដូចកូនភ្លោះចឹងគឺមានឆ្នាំ08និង09បងបងចាហើយរថយន្តយើងរៀបចំដូចដូចគ្នាតែម្ដងបងបងចាដូចមួយគ្រឿងនេះចឹងឆ្នាំផលិត2009ពណ៌អសស្លឹកពុនថ្មីបងបងចាក្នុងប្រភេទបង់ចាំខែ266ដុល្លារទេបងបងចាហើយចំណែកមួយគ្រឿងនេះវិញឆ្នាំផលិត2008ស្លឹកពុនថ្មីដូចគ្នាពណ៌សក្នុងពណ៌លឿងបងបងចាបង់ចាំខែ261ដុល្លារទេបងបងចាគឺអែមមែនតើចំពោះការរៀបចំឡានវិញបងបងរកគ្នាចាគឺយើងបដូរប្រេងម៉ាស៊ីនឆែកប្រព័ន្ធភ្លើងជើងក្រោមជូនពុកម៉ែបងប្អូនប៉ូលាជូនពុកម៉ែបងប្អូនមកស្អាតទៀតហើយយើងដាក់កាមេរ៉ាតាប់ឡូជូនពុកម៉ែបងប្អូនដាក់កាមេរ៉ា VIP កាមេរ៉ាជើង VIP ជូនពុកម៉ែបងប្អូនមកសេតហើយបងបងចាដេកជាមួយនឹងពូកស្បែកថ្មីនេះបងបងជាមួយ Formica ពណ៌លឿងមកឈុតមកស្អាតជូនពុកម៉ែបងប្អូនមកអែមទៀតបងបងរកគ្នាហើយចំពោះលក្ខខណ្ឌបររំលោះវិញបងបងរកគ្នាចាពុកម៉ែបងប្អូនអត់ចំណាយទៅលើសេវារដ្ឋបាលអត់ចំណាយទៅលើធានារ៉ាប់រងអត់ចំណាយទៅលើ GPS ការគ្រីឡានដាក់ឈ្មោះពុកម៉ែបងប្អូនផ្ទាល់ទៀតហើយពុកម៉ែបងប្អូនដែលគាត់នៅតាមបណ្ដាខេត្តណាក៏អាចសិក្សាបានដែរសិក្សាតាមប្រព័ន្ធអនឡាញសិក្សាចុះពុកម៉ែបងប្អូនជិះមកមើលឡានត្រូវដកឡានយកទៅប្រើប្រាស់ភ្លាមភ្លាមតែម្ដងហើយអ្វីដែលកាន់ពិសេសនោះពុកម៉ែបងប្អូនដែលគាត់ទិញរថយន្តពីខាងឃ្លាំងលក់រថយន្តពីលាយកខ្ញុំទៅគឺយើងធានាទៅលើប្រវត្តិឡានអត់កាត់តស្ងប់ដូរពណ៌ធានាទៅលើម៉ាស៊ីនប៉ាប់លេអាគុយ hybrid ABS ជូនពុកម៉ែបងប្អូនមួយខែពេញតែម្ដងបងបងចាចាប់អារម្មណ៍អាច chat ចូល page ភីលៀងទិញលក់រថយន្តឬក៏អាច call តាមលេខនៅខាងលើវីដេអូនេះអរគុណ។